អញ្ញាធិការស្រុកបន្ទាយស្រីបានចោះទប់ស្កាត់នៅរបងចាស់ដែលកាត់ទៅទឹងអូធម្មជាតិនេះជើងភ្នំគូលែនអញ្ញាធិការស្រុកបន្ទាយស្រីនិងអញ្ញាធិការខេត្តសៀមរាបបានចោះទប់ស្កាត់សំណង់របងធ្វើកាត់ទៅទឹងអូធម្មជាតិ ស្ថិតនៅភូមិចាគូលែនថ្មីឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបនៅក្បែរជើងភ្នំគូលែននៃលងាចថ្ងៃចាកាលថ្ងៃទី17ខែកក្កដាឆ្នាំ2021ក្នុងគោលបំណងឲ្យម្ចាស់អ្នកប្រព្រឹត្តនោះចាដាច់ខាតមិនត្រូវធ្វើបន្តទៀតនោះទេលោកចារិនលោតអភិបាលស្រុកបន្ទាយស្រីបានឲ្យដឹងតាមទូរស័ព្ទកាលពីថ្ងៃចាដល់8ខែកក្កដាថាក្រុមការងារស្រុកកាលពីថ្ងៃទី17កក្កដានោះ គឺបានចោះទៅដល់ទីតាំងដែលជនល្មើសបានប្រព្រឹត្តខុសច្បាប់ចលួយធ្វើរបងឆ្លងកាត់អូធម្មជាតិមួយកន្លែងដែលស្ថិតនៅភូមិគូលែនថ្មីឃុំត្បែងដើម្បីបញ្ចប់សកម្មភាពភ្លាមៗតែម្ដងហើយម្ចាស់ដែលធ្វើរបងឆ្លងកាត់ចោររបស់រដ្ឋនោះត្រូវអាជ្ញាធរស្រុកបន្ទាយស្រីធ្វើការកោះហៅឲ្យចូលខ្លួនមកដោះស្រាយនៅសាលាស្រុកនាថ្ងៃទី9ខែកក្កដានេះតែម្ដងហើយជុំវិញករណីខាងលើនេះមហាជនបានលើកឡើងថា មនុស្សអើយមនុស្សសម័យនេះហើយស្អីក៏ហ៊ានធ្វើដែរចាដូចជាមិនខ្លាចច្បាប់ចាទម្លាប់អីមិនតិចសោះឡើយចេះតែងករណីខាងលើនេះគេសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធក្នុងខេត្តសៀមរាបចានឹងមានវិធានការតាមផ្លូវច្បាប់ទៅលើម្ចាស់សំណងមួយនេះជាមិនខាននោះទេ